ក៏ជួបមនុស្សថ្មីថ្មីធ្វើអ្វីដើម្បីខ្លួនឯងម្ដងចង់ចាប់ដើមទំព័រជីវិតថ្មីព្រោះមានពេលខ្លះខ្វះការយល់ចិត្តចិត្តនឹងអតីតគិតថាគ្មានជួបមនុស្សថ្មីថ្មីធ្វើអ្វីដែរ